រាជរដ្ឋាភិបាលកម្ពុជាបានសម្រេចបផ្ដោតសិទ្ធឲ្យក្រុមហ៊ុន AZ Builders ជាអ្នកថែទាំនិងគ្រប់គ្រងប្រតិបត្តិការកំពង់ផែទេសចរអន្តរជាតិបាខេតកំពតដែលបានជាប់គាំងដំណើរការក្រោយបញ្ចប់ការសាងសង់ជិត2ឆ្នាំកន្លងមកនេះបាទសម្រាប់ការដំណើរការកំពង់ផែទេសចរអន្តរជាតិខេត្តកំពតនេះក្រុមហ៊ុននេះគ្រោងចំណាយថវិកាប្រមាណ10លានដុល្លារអាមេរិកលើការស្ដារជម្រៅទឹកបាទផ្លូវចេញចូលដើម្បីអនុញ្ញាតឲ្យកប៉ាល់ឬនាវាធ្វើចរាចរចេញចូលកំផែរបស់កំពង់ផែនេះបានបាទបាទគ្មានការប្រែប្រួលនោះទេបាទកំពង់ផែទេសចរអន្តរជាតិខេត្តកំពតនេះគ្រោងដាក់ឲ្យដំណើរការបន្តសិននៅត្រីមាសទី3និងដាក់ឲ្យដំណើរការជាផ្លូវការនៅចុងឆ្នាំ2024នេះតែម្ដងបាទឥឡូវនេះក្រុមការងារសារព្រមាន Digital Cambodia លំអិតលើរឿងរ៉ាវនេះដូចតទៅបាទអាយដាមផនរមអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនបានគូបញ្ជាក់ថាមកទល់ពេលនេះរាជរដ្ឋាភិបាលបានបញ្ចប់កិច្ចលទ្ធកម្មក្នុងការជ្រើសរើសក្រុមហ៊ុនឯកជនដើម្បីមើលថែទាំនិងធ្វើប្រតិបត្តិការនៅកំពង់ផែទេសចរអន្តរជាតិខេត្តកំពតរួចហើយក្នុងនោះរាជរដ្ឋាភិបាលបានផ្ដល់សិទ្ធិឲ្យក្រុមហ៊ុន AZ Builder ដែលជាបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុន AZ Group ជាអ្នកទទួលបន្ទុកលើដំណើរការកំពង់ផែនេះក្រោមក្របខ័ណ្ឌកិច្ចសន្យាភាពជាដៃគូរវាងរដ្ឋនិងឯកជនការជ្រើសរើសនេះធ្វើឡើងក្នុងកិច្ចប្រជុំមួយរវាងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រសួងសាធារណការនិងដឹកជញ្ជូននិងក្រសួងទេសចរកាលពីពេលកន្លងទៅថ្មីៗនេះដើម្បីឈានទៅដំណើរការកំពង់ផែដែលបានបញ្ចប់ការសាងសង់ជិត2ឆ្នាំមួយនេះក្រុមហ៊ុនដែលទទួលបានសិទ្ធិគ្រប់គ្រងនឹងធ្វើប្រតិបត្តិការគ្រោងចំណាយថវិកាចន្លោះពី5ទៅ10លានដុល្លារដើម្បីបំពាក់ឧបករណ៍បច្ចេកទេសផ្សេងៗក៏ដូចជាស្ដារជម្រៅផ្លូវចេញកំពង់ផែនេះសម្ដៅធ្វើយ៉ាងណាឲ្យកប៉ាល់ឬនាវាដឹកភ្ញៀវទេសចរធនតូចនិងធនមធ្យមអាចធ្វើចរាចរចេញចូលកំពង់ផែនេះបាននេះបើតាមការគូបញ្ជាក់របស់អាយដាមផនរមពាក់ព័ន្ធកំពង់ផែទេសចរអន្តរជាតិនេះដែរអាយដាមពេញពនីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានគូបញ្ជាក់កាលពីពេលថ្មីៗនេះថាដើម្បីធានាថាកំពង់ផែនេះដំណើរការទៅមានសុវត្ថិភាពល្អនិងមាននិរន្តរភាពសម្រាប់នាវាគ្រប់ប្រភេទធ្វើចរាចរបានដោយរលូននោះរាជរដ្ឋាភិបាលតម្រូវឲ្យប្រតិបត្តិការកំពង់ផែអនុវត្តនូវកាតព្វកិច្ចចាំបាច់មួយចំនួនដូចជាការជីកបូមស្ដារផ្លូវទឹកឲ្យបានធំទូលាយការសិក្សាបន្ថែមលើបច្ចេកទេសការបំពាក់ឧបករណ៍សញ្ញាជំនួយនាវាចរនិងការវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធសុវត្ថិភាពមួយចំនួនទៀតផងដែរដើម្បីធានាឲ្យបានថាកំពង់ផែនេះនឹងក្លាយជាកំពង់ផែទេសចរអន្តរជាតិពេញលេញស្របតាមបទដ្ឋានបច្ចេកទេសជាតិនិងអន្តរជាតិបើតាមការអះអាងរបស់ថ្នាក់ដឹកនាំរូបនេះកំពង់ផែទេសចរអន្តរជាតិខេត្តកំពតគ្រោងដាក់ឲ្យដំណើរការជាបន្តអសន្ននៅអំឡុងត្រីមាសទី3ឆ្នាំនេះហើយបើពុំមានការប្រែប្រួលទេកំពង់ផែនេះនឹងដាក់ឲ្យប្រើប្រាស់ជាផ្លូវការតែម្ដងនៅចុងឆ្នាំនេះសូមបញ្ជាក់ថាកំពង់ផែទេសចរអន្តរជាតិខេត្តកំពតដែលលាតសន្ធឹងលើផ្ទៃដីទំហំជាង4ហិកតាបានបើកការដ្ឋានសាងសង់កាលពីខែសីហាឆ្នាំ2018និងបានបញ្ចប់ការសាងសង់ជាស្ថាពរកាលពីខែមិថុនាឆ្នាំ2022ជាមួយទុនវិនិយោគជាង9លានដុល្លារក្រោមថវិកាបដិភាគរវាងធនាគារអភិវឌ្ឍន៍អាស៊ីនិងរាជរដ្ឋាភិបាលកម្ពុជា។